នៅក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមដែលទើបតែឡើងកាន់តំណែងហើយត្រូវបានគេស្គាល់ថាគឺជាបុរសខ្លាំងចុងក្រោយរបស់វៀតណាមជាប្រធានាធិបតីហើយជាអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមបានបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិននៅពេលថ្មីៗនេះគឺមានការលើកឡើងថាមានការចុះនៅកិច្ចព្រមព្រៀងទៅដល់14ចំណុចដែលនៅក្នុងនោះគឺមានសារៈសំខាន់សម្រាប់ប្រទេសទាំងពីរនេះ្វីត្បិតតែប្រទេសទាំងពីរនេះមានអរិភាពនឹងគ្នាចំពោះចំនួននៃសមុទ្រចិនភាគខាងត្បូងយ៉ាងណាក៏ដោយយោងទៅតាមសេចក្តីរាយការណ៍ពីទីក្រុងប៉េកាំងបាននិយាយថាប្រទេសចិននិងវៀតណាមទើបតែចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងជាមួយគ្នា14ចំណុចដើម្បីពង្រីកនៅការសាងសង់ផ្លូវរថភ្លើងឆ្លងកាត់ព្រំដែននៃប្រទេសទាំងពីរការនាំចេញសាច់ក្រពើនៅក្នុងប្រទេសចិនកិច្ចព្រមព្រៀងនេះគឺធ្វើឡើងនៅក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់លោកតូលឹមដែលជាប្រធានាធិបតីនិងជាអគ្គលេខាធិការបក្សកុម្មុយនីស្តវៀតណាមនៅក្នុងទីក្រុងប៉េកាំងលោកតូលឹមនៅប្រទេសចិនលើកនេះគឺចង់បង្ហាញអំពីគោលបំណងរួមរបស់ប្រទេសជិតខាងទាំងពីរដើម្បីពង្រឹងនៅទំនាក់ទំនងពាណិជ្ជកម្មនិងការវិនិយោគជាមួយគ្នាទោះបីជាប្រទេសទាំងពីរនេះមានទំនាក់ទំនងក្រៅត្រជាក់ជាមួយគ្នាដែលពាក់ព័ន្ធទៅនឹងចំនួននៃបូរណភាពទឹកដីនៅសមុទ្រចិនភាគខាងត្បូងប៉ុន្តែគេទុកបញ្ហានេះមួយនៃឡែកសិនដើម្បីគិតគូរអំពីផលប្រយោជន៍សេដ្ឋកិច្ចដែលជារឿងសំខាន់សម្រាប់ប្រទេសទាំងពីរនេះលោកស៊ីជីងពីងថ្លែងថានៅប្រទេសចិនតែងតែចាត់ទុកប្រទេសវៀតណាមគឺជាចំណុចជាអាទិភាពនៅក្នុងនយោបាយការទូតជាមួយនឹងប្រទេសជិតខាងហើយចិនតែងតែបន្តគាំទ្រវៀតណាមនៅក្នុងការប្រកាន់ខ្ជាប់នៅមេគានយោបាយដែលដឹកនាំជាតិដោយយកបកជាធំមានន័យថាប្រកាន់យកមេគានយោបាយបែបសង្គមនិយមស្របទៅតាមលក្ខខណ្ឌនៃការអភិវឌ្ឍជាតិមិនតែប៉ុណ្ណោះលោកស៊ីក៏គាំទ្រឲ្យវៀតណាមធ្វើកំណែទម្រង់និងធ្វើទំនើបកម្មរបបសង្គមនិយមរបស់ខ្លួនជាបន្តទៅទៀតផងដែរលោកស៊ីបង្ហាញអំពីបំណងប្រាថ្នាចង់បង្កើតនៅទំនាក់ទំនងល្អជាមួយនឹងវៀតណាមទាំងក្របខ័ណ្ឌជាតិនិងក្របខ័ណ្ឌឯកជនជាមួយនឹងលោកតូលឹមលោកលឹមបានចាត់ទុកទំនាក់ទំនងទ្វេភាគីនេះគឺជាចំណុចអាទិភាពខ្ពស់បំផុតនៅក្នុងទំនាក់ទំនងនយោបាយការបរទេសរបស់ខ្លួនលោកចាត់ទុកដំណើរទស្សនកិច្ចទៅប្រទេសចិនលើកនេះគឺជាការបង្ហាញកាន់តែច្បាស់អំពីគោលជំហររបស់បក្សកុម្មុយនីស្តវៀតណាមនិងរដ្ឋាភិបាលវៀតណាមដែលតែងតែឲ្យតម្លៃខ្ពស់ចំពោះទំនាក់ទំនងចិននិងវៀតណាមនេះប្រទេសទាំងពីរនេះបានចុះហត្ថលេខាទៅលើគម្រោងសាងសង់ផ្លូវរថភ្លើងទំនើបដើម្បីឆ្ពោះទៅរកការអភិវឌ្ឍឈានឡើងនៃប្រព័ន្ធផ្លូវដែកឆ្លងកាត់ប្រទេសទាំងពីរនេះចិននិងវៀតណាមធ្លាប់បានចុះហត្ថលេខាលើគម្រោងនេះកាលពីពេលដែលលោកស៊ីជីងពីងទៅបំពេញទស្សនកិច្ចនៅវៀតណាមកាលពីខែធ្នូឆ្នាំ2023កន្លងទៅនេះនៅក្នុងនោះដែរមានគម្រោងសាងសង់ផ្លូវដែកពីតំបន់ឡាវកៃពោះទៅទីក្រុងកំពង់ផែហៃហ្វុងនិងគម្រោងសាងសង់ផ្លូវដែកពីទីក្រុងស៊ីនចិនប្រទេសចិនឆ្ពោះទៅកាន់កំពង់ផែហៃហ្វុងប្រទេសទាំងពីរនេះមានផ្លូវដែកតភ្ជាប់គ្នានៅត្រង់ចំណុចព្រំដែនទាំងពីរនេះយូរមកហើយគ្រាន់តែថាផ្លូវដែករបស់វៀតណាមជាផ្លូវសេរីចាស់ដែលតភ្ជាប់ទុកតាំងពីសម័យបារាំងប្រព័ន្ធផ្លូវដែករបស់ចិននិងវៀតណាមខុសគ្នាមិនអាចបើកលើផ្លូវផ្ទាល់ពីវៀតណាមទៅប្រទេសចិនបាននោះទេរថភ្លើងរបស់ចិនទំនើបនិងមានល្បឿនលឿនទំនិញនិងអ្នកដំណើរដែលចង់ឆ្លងចូលទៅប្រទេសចិន
នៅពេលទៅដល់ព្រំដែនត្រូវចុះពីរថភ្លើងវៀតណាមសិនដើម្បីជិះរថភ្លើងរបស់ចិនបន្តទៅទៀតទំនិញដែលដឹកទៅដល់ព្រំដែនចិនក៏ដូចគ្នាត្រូវរើចេញពីរថភ្លើងវៀតណាមនឹងលើកដាក់នៅរថភ្លើងចិនទើបអាចបន្តដំណើរទៅដល់គោលដៅចុងក្រោយឥឡូវនេះប្រទេសទាំងពីរនេះមិនចង់ធ្វើយ៉ាងដូច្នេះតទៅទៀតនោះទេនាំឲ្យខាតបង់ពេលវេលាប្រទេសទាំងពីរនេះចង់ជិះរថភ្លើងល្បឿនលឿនទៅមកដោយផ្ទាល់តែម្ដងគេគិតថាវៀតណាមនឹងទទួលបាននៅផលចំណេញច្រើនណាស់ពីគម្រោងសាងសង់ផ្លូវដែកល្បឿនលឿននេះឥឡូវនេះនៅពេលដែលសង្គ្រាមពាណិជ្ជកម្មរវាងចិននិងអាមេរិកនៅតែបន្តកើតមានអ្នកវិនិយោគរបស់ចិនផ្ទាល់ឬក៏ប្រទេសដទៃទៀតដែលកំពុងតែមានរោងចក្រនៅប្រទេសចិនចង់រើទីតាំងទៅវៀតណាមដើម្បីកុំឲ្យជាប់ទណ្ឌកម្មបាទនេះគឺជាដំណើររបត់នយោបាយរបស់ប្រទេសចិនហើយនិងប្រទេសវៀតណាមដែលយើងមើលរូបភាពពីខាងក្រៅថាចិនហើយនិងវៀតណាមនេះតំណងជាមិនត្រូវគ្នាទេជាជាតិសាសន៍ពីរហើយក៏មានចំនួនសង្គ្រាមជូរចត់នឹងគ្នាឬក៏ខ្មែរយើងហៅថាសង្គ្រាមស្អប់គ្នាសួរពូជជាពិសេសគឺវៀតណាមនឹងស្អប់ចិនប៉ុន្តែយ៉ាងណាក៏ដោយវៀតណាមនៅតែជៀសចិនមិនរួចតាំងពីនៅទសវត្ស70ក៏ត្រូវណាមនេះត្រូវបានប្រទេសចិននេះជួយក៏សម្បើមណាស់ដែរតាំងពីការកសាងរបបកុម្មុយនីសតាំងពីការតស៊ូនៅក្នុងចលនាប្រឆាំងបារាំងប្រឆាំងចក្រពត្តិអាមេរិកជាដើមគឺសុទ្ធតែពឹងឆ្អឹងក្នុងប្រទេសចិនទោះបីជានៅក្នុងឆ្នាំ1978វៀតណាមបានងាកចេញពីចិនទៅចាប់រុស្ស៊ីខ្លាំងយ៉ាងណាក៏ដោយក៏ចិននៅតែរហូតពេលនេះគឺថានៅតែមានរបត់នយោបាយមិនចាត់ទុកវៀតណាមជាសត្រូវនៅលើបញ្ហាដែលវាមិនប៉ះពាល់ទៅដល់ផលប្រយោជន៍ប្រទេសចិនហើយចិនក៏បានសម្លឹងឃើញថាវៀតណាមគឺជាកន្លែងជង្រុកនៃពាណិជ្ជកម្មសម្រាប់ប្រទេសវៀតណាមហើយវៀតណាមក៏មើលឃើញជង្រុកលុយដ៏សម្បើមពីការវិនិយោគពីប្រទេសចិនផងដែរអញ្ចឹងហើយប្រទេសទាំងពីរនេះទោះបីជាមានរឿងអតីតកាលជូរចត់នឹងគ្នាប៉ុន្តែរបបនយោបាយថ្មីរបៀបការទូតគឺគ្មានទេសត្រូវគឺមានតែផលប្រយោជន៍គ្មានទេមិត្តយូរអង្វែងគឺថាមានតែផលប្រយោជន៍ដូច្នេះពាក្យផ្លាកមិត្តម៉ឺនឆ្នាំមិត្តប្រមាណឆ្នាំវាអត់សំខាន់សម្រាប់ប្រទេសនៅក្នុងខុសពីមនុស្សគមវិជាកាលពីសម័យមុននោះទេគឺថាគបមើលតែផលប្រយោជន៍ចំណងតាក់ទងណាដែលចំណេញគឺប្រទេសទាំងអស់នេះគេមានការកែតម្រង់បត់បែនយ៉ាងល្អប្រសើរហើយចាប់ដៃគ្នាទោះបីជាកំពុងតែមានចំនួននឹងគ្នាមានសង្គ្រាមនឹងគ្នាក៏ពាណិជ្ជកម្មក៏សេដ្ឋកិច្ចនៃដំណាក់ដំណងនៃប្រទេសទាំងពីរនេះគឺថានៅតែចាប់ដៃគ្នាយ៉ាងជិតស្និទ្ធដែលមិនអាចលែងគ្នាបានខុសពីសម័យកាលមុនគឺថាតើសង្គ្រាមជាមួយគ្នាគឺថាចប់អញ្ចឹងនៅវៀតណាមហើយនិងនៅប្រទេសចិននេះគឺជារឿងមួយដែលគួរតែនាំចាប់អារម្មណ៍មើលអំពីនយោបាយនៃប្រទេសកុម្មុយនីសទាំងពីរនេះមានពណ៌ឬក៏មានគេហៅស្ទប់នៃការធ្វើការនឹងមានកម្រិតច្បាស់លាស់របស់គេគឺថារឿងទំនាស់ចាត់ទុកជារឿងទំនាស់ផ្សេងដាក់មកកដប់រឿងទំនាក់ទំនងការទូតរឿងផ្សេងរឿងពាណិជ្ជកម្មសេដ្ឋកិច្ចគឺជារឿងផ្សេងទាំងហើយបានប្រទេសទាំងពីរនេះមានការរីកចម្រើនខ្លាំងដោយសារតែភាពវៃឆ្លាតនិងបត់បែនប៉ុន្តែអ្វីដែលជាគោលគ្រឹះសំខាន់របស់ប្រទេសសង្គមនិយមនេះគឺពីប្រើមុខពីរគឺថាទី1គឺគ្រឹះស្ថានទី1គឺថាគ្រឹះដែលរឹងមាំបំផុតនៅក្នុងគោលនយោបាយបកកុម្មុយនីសរបស់គេមិនអាចចោលបានជាដាច់ខាតហើយជាកន្លែងទីបញ្ជាការដែលត្រូវបាន
បញ្ជាចេញនៅក្នុងការធ្វើទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសដោយមិនរើសមុខទោះបីជាប្រទេសកុម្មុយនីសនេះមិនប្រកាសខ្លួនឯងថាជាប្រទេសអព្យាក្រឹតមិនចូលបកសម្ព័ន្ធយ៉ាងណាមិនបាច់ប្រកាសទេគឺថាចូលកុម្មុយនីសប៉ុន្តែសកម្មភាពធ្វើជាប្រទេសអព្យាក្រឹតមានន័យថាទាំងលោកសេរីក៏ទំនាក់ទំនងក៏រកស៊ីចាប់ដៃកប់កប់គ្លៀកជាមួយគ្នាសម្រាប់ប្រទេសកុម្មុយនីសក៏រកស៊ីទំនាក់ទំនងចាប់ដៃលូកកប់គ្លៀកដូចគ្នាប៉ុន្តែទោះបីជាកុម្មុយនីសពេលខ្លះរួមគ្នាផ្លូវដូចគ្នាគោលនយោបាយស្រដៀងគ្នាមែនប៉ុន្តែបើសិនជាមិនផ្ដល់នូវផលប្រយោជន៍ឲ្យគ្នាក៏មិនអាចចាត់ទុកថាជាមិត្តម៉ឺនឆ្នាំឬក៏មិត្តស្លាប់ព្រោះជាមួយគ្នាទាំងស្រុងនោះដែរអញ្ចឹងហើយបានជានយោបាយសម្រាប់បណ្ដាប្រទេសឆ្លាតវាងវៃធំធំគឺគេមានការផ្លាស់ប្ដូរទៅតាមផលប្រយោជន៍ទៅតាមអ្វីដែលចំណេញទៅដល់ជាតិទៅដល់ប្រជាជនរបស់ខ្លួនអញ្ចឹងហើយឥឡូវនេះប្រទេសងាកមករឿងចិននិងវៀតណាមនេះវិញគឺថាគឺមានការទំនាក់ទំនងកាន់តែខ្លាំងហើយក៏មានការផ្សារភ្ជាប់គ្នាហើយក៏មានការស្រុះចិត្តគ្នារឿងធ្វើផ្លូវរទេះភ្លើងផ្លូវលបឿនលឿនដែលឥឡូវនេះប្រទេសវៀតណាមទៅនិយាយរឿងឲ្យចិននឹងធ្វើផ្លូវភ្ជាប់ជាមួយនឹងប្រទេសវៀតណាមដោយបាច់នាំគ្នាដាក់ទម្លាក់អីវ៉ាន់ឬក៏ទម្លាក់មនុស្សចេញទេគឺថាបើសិនជាអីវ៉ាន់បុកទៅដល់ប្រទេសចិនគឺថាជិះរថភ្លើងពីវៀតណាមបុកទៅដល់ប្រទេសចិនតែម្ដងហើយបើសិនជាចិនបុកចេញពីចិនបុកទៅដល់វៀតណាមតែម្ដងបាច់រុះរើវាធ្វើឲ្យខាតពេលវេលាពេលធ្វើឲ្យទំនិញវាឡើងថ្លៃហើយធ្វើឲ្យមានការលំបាកនៅក្នុងសេវាសម្រាប់អ្នកដំណើរផងដែរហើយឥឡូវនេះដោយសារតែប្រទេសវៀតណាមហ្នឹងមិនសូវមានលុយគ្រប់គ្រាន់ក៏ទៅនិយាយជាមួយប្រទេសចិនដើម្បីឲ្យចិនហ្នឹងជួយកសាងផ្លូវដល់ខ្ចីលុយពីប្រទេសចិននេះតែម្ដងប៉ុន្តែរឿងដែលគេរំលេចយើងមិនបានបញ្ជាក់លម្អិតអំពីថាតើខ្ចីលុយប្រមាណនោះទេប៉ុន្តែគេគិតថានៅក្នុងមួយឆ្នាំមួយឆ្នាំប្រទេសវៀតណាមនិងប្រទេសចិននេះមានអាវទំហំវិនិច្ឆ័យកម្មរវាងប្រទេសទាំងពីរនេះដល់ទៅ720,000,000,000សហរដ្ឋអាមេរិកមានន័យថាទំហំសម្បើមែនទែនហើយខុសពីកម្ពុជាយើងដែលមានទំហំជាមួយនឹងប្រទេសចិនគឺមានកម្រិតទាបមែនតែនគឺថាมันដូចជាជាមួយវៀតណាមជាមួយនឹងប្រទេសចិនទេខ្មែរយើងគឺមានកម្រិតតិចគឺថាมันមានទំហំដូចជាចិននិងវៀតណាមទេប៉ុន្តែសម្រាប់ខ្មែរជាមួយនឹងវៀតណាមមានទំហំខ្ពស់ជាងជាមួយនឹងចិននិងកម្ពុជាយើងបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍សំខាន់នៅតំបន់ប្រទេសអាស៊ីយើងនិងជាពិសេសគឺប្រទេសជិតខាងយើងនេះតែម្ដង